ប្រវត្តិមេចៅរាសម័ចនិងរបស់បកែបកែដែលគាត់បានប្រើកាលពី20ឆ្នាំមុននៅក្នុងទីក្រុងភ្នំពេញនរណាម្នាក់ក៏ធ្លាប់ញាក់សាច់ដែរជាពិសេសគឺពួកអុកញ៉ាអុកញ៉ានិងអ្នកមានធំធំចឹងហើយណាក៏ជិត20ញាក់ដែរដែលត្រូវបានក្រុមក្រិតជនកំពូលចោលប្លន់ដើម្បីឈ្មោះ2នាក់ម្នាក់គឺឈ្មោះរាសម័ចម្នាក់ទៀតគឺឈ្មោះតាហូតរពុតព្រមទាំងកូនចៅរបស់ពួកគេដើរប្លន់និងចាប់ចម្រិតអុកឡុកពេញទីក្រុងភ្នំពេញដែលធ្វើឲ្យអ្នកមានទាំងឡាយមានការភ័យញាក់សាច់គ្រប់គ្រប់គ្នារីឯក្រុមសមត្ថកិច្ចនិងមេ PM ធំធំវិញក៏មានការវិលមុខជាក្បាលជាមួយនឹងកំពូលក្រុមចោលនេះដែរគេនឹងចាំបានថាកាលពីអំឡុងឆ្នាំ2000កំពូលមេចោលចាប់ចម្រិតទាំងពីរនេះគឺរាសម័ចនិងហូតរវុធម្នាក់ម្នាក់បានចាប់ចម្រិតពួកអ្នកមាននិងសទ្ធិធំធំចាំហាច់ណាស់ក៏9លើកដូចគ្នាហើយសរុបទៅគឺ18លើករាសម័ចប្លន់នឹងចាប់ចម្រិតទាបប្រាក់សរុបបានទឹកប្រាក់ប្រមាណជា1,270,000 ដុល្លាររីឯហូតរវុធវិញចម្រិតបានទាបប្រាក់យ៉ាងហោចណាស់ក៏800,000 ដុល្លារដែរកាលនោះបើទោះបីជាមានភាពល្បីល្បាញខាងប្លន់នឹងចាប់ចម្រិតអ្នកធំនិងអង្គញាក៏ដោយក៏ប៉ុន្តែក៏មានពាក្យចចាមអារ៉ាមដែរថាកំពូលចោលប្លន់ទាំងពីរនេះបានយកលុយមួយចំនួនទៅចាយឲ្យអ្នកក្រហើយយកលុយមួយចំនួនទៀតទៅកសាងវត្តទៀតផងជាពិសេសទៅទៀតនោះកំពូលចោលចាប់ចម្រិតទាំងពីរនេះមើលពីប្រវត្តិក្មេងៗគេគឺជាមនុស្សរៀនពូកែម្នាក់ជានិស្សិតពេទ្យរីឯម្នាក់ទៀត slot boat មិនចេះម៉ាត់មិនចេះកោនោះទេឥឡូវនេះយើងទៅមើលពីប្រវត្តិពួកគេបន្តិចលោកស្រីអឹមចាងគឺជាម្ដាយក្រិតជនរាសម័ចបានបញ្ជាក់ថាកូនរបស់គាត់ពីក្មេងគឺជាមនុស្សចិត្តដាច់មិនចេះនិយាយច្រើនចូលចិត្តដើរលេងមិនសូវខំរៀនទេរាសម័ចក្រោយពេលប្រឡងចប់អនុវិទ្យាល័យបឹងត្របែកក៏បានបោះបង់ចោលការសិក្សារាសម័ចមានស្រុកកំណើតនៅភូមិរលៀងតកោលឃុំរស័យចង្រុកស្រុកស្វាយទាបខេត្តស្វាយរៀងឪពុកឈ្មោះថាសុកស្ដែងអតីតបុគ្គលិកក្រសួងពាណិជ្ជកម្មនៅឆ្នាំ1997បានទៅប្រទេសអូស្ត្រាលីហើយបានលួចរៀនពីល្បិចធ្វើចោរជាមួយនឹងក្រុមសង្គមងឹតនៅក្នុងប្រទេសអូស្ត្រាលីយ៉ាងស្ទាត់ជំនាញក្រោយពេលត្រឡប់ចូលស្រុកខ្មែរវិញរាសម័ចបានធ្វើសកម្មភាពយ៉ាងកក់ក្រៅទីក្រុងភ្នំពេញជនរងគ្រោះដែលរាសម័ចចាប់ចម្រិតភ្នាក់ច្រើនសត្វតាជាថៅកែហើយរាសម័ចសត្វតាដឹងច្បាស់ជាមុនថានេះទាំងអស់នោះមានលុយនៅផ្ទះប្រមាណនៅធនាគារប្រមាណនាយការិយាល័យប្រមតន PM ក្រុងធ្លាប់ធ្វើការសន្និដ្ឋានថាអគ្គរដ្ឋជនរាសម័ចនេះគឺជាអគ្គរដ្ឋជនថ្នាក់អន្តរជាតិហើយធ្លាប់ធ្វើទំនាក់ទំនងជាមួយនឹងក្រុមអគ្គរដ្ឋជនអន្តរជាតិផងជាពិសេសក្រុមនេះប្រើសត្វតាមធ្យោបាយទំនើបទំនើបដើម្បីធ្វើសកម្មភាពដូចជាក្របបែកកំភ្លើងក្លីម៉ាឡុកដែលមានតម្លៃ2000ដុល្លារទៅ4000ដុល្លារនៅក្នុងមួយដើមអគ្គរដ្ឋជនរាសម័ចកាន់លិខិតឆ្លងដែនទាំងអស់ចំនួន6ក្រៅពីនេះរាសម័ចមានកន្សែងជាន់និងកូនក្រកញីឈ្មោលដើម្បីការពារខ្លួនទៀតផងកូនចៅរបស់រាសម័ចបាននិយាយអំពីមេរបស់ខ្លួនថាចុងភៅនិងកូនចៅរបស់រាសម័ចគ្រប់ពួកគ្នាសត្វតែនិយាយថារាសម័ចគឺជាមនុស្សដែលមានចរិតស្លូតបូតនិងសុភាពរាបសារក៏ប៉ុន្តែគេគឺជាមនុស្សមឹកម៉ាក់ជាងនេះទៅទៀតកូនចៅរបស់រាសម័ចបាននិយាយថាប្រហែលជារាសម័ចបានដឹងតែខ្លួនឯងបានធ្វើខុសណាស់ដែរទើបខំធ្វើបន់យ៉ាងច្រើនតាមរយៈការកសាងវត្តវានិងជោគលុយមួយចំនួនទៅចាយឲ្យអ្នកក្រក៏ប៉ុន្តែរាសម័ចមិនដែរធ្វើបន់នៅក្បែរទីក្រុងភ្នំពេញទេម្យ៉ាងទៀតនៅពេលដែលធ្វើបន់ម្ដងរាសម័ចតែងតែយកលុយដែលបានមកពីអំពើអាក្រក់របស់ខ្លួនយកទៅដាក់ទានឲ្យអ្នកក្រដល់អ្នកសុំទាននិងចាស់ទុំជាដើមចំពោះហូតរវុធវិញម្ដាយរបស់គាត់មានឈ្មោះថាយិនស៊ីផានទើបតែចេញពីពន្ធនាគារប្រមាណជា 3-4 ខែមុនការបង្ក្រាបអក្រិតជនហូតរវុធគាត់បាននិយាយថាហូតរវុធមានបងប្អូនទាំងអស់ចំនួន4នាក់ប្រុស2នាក់ស្រី2នាក់ឪពុករបស់គេមានឈ្មោះថាហូតលីវទីមុនគឺជាអ្នករកស៊ីជួញឈើស្នាក់នៅក្នុងសង្កាត់ទឹកល្អ3ខណ្ឌទួលគោករាជធានីភ្នំពេញនៅពេលចាប់ខ្លួនហូតរវុធមានអាយុ35ឆ្នាំយិនស៊ីផានដែលជាម្ដាយរបស់ហូតរវុធបាននិយាយអំពីប្រវត្តិរបស់កូនរួមទាំងលើកសរសើរថាហូតរវុធកាលនៅពីក្មេងនៅក្នុងខេត្តកំពង់ចាមធ្លាប់បានផ្លាស់មករៀននៅទីក្រុងភ្នំពេញក្នុងវិទ្យាល័យបាក់ទុកគាត់បញ្ជាក់ថាកូនរបស់គាត់ពីក្មេងរៀនពូកែណាស់ការរៀននៅកំពង់ចាមពេលមានគណៈប្រតិភូចុះទៅម្ដងនាយកតែងតែឲ្យគេឡើងអានសន្ទរកថាស្វាគមន៍គណៈប្រតិភូជនិតពេលប្រឡងចូលសាលាពេទ្យហូតរវុធវាបានប្រឡងចប់ដោយសមត្ថភាពមិនបង់លុយមួយកាក់មួយសេនឡើយយិនស៊ីផានបាននិយាយថាការរៀននៅសាលាពេទ្យនោះមានមិត្តភក្តិច្រើនដែលគ្រប់ស្រឡាញ់វាដោយសារវាមានចរិតស្លូតបូតហើយវាជាមនុស្សស្រឡាញ់ការសិក្សាជាខ្លាំងក៏ប៉ុន្តែដោយសារតែសាប់គប់ជាមួយនឹងមិត្តខុសទើបធ្វើឲ្យវាលង់ខ្លួនចូលទៅក្នុងសង្គមងងឹតគាត់បាននិយាយគូបញ្ជាក់អំពីសកម្មភាពរបស់កូនខ្លួនថាការប្រកបរបរបែបនេះ
គឺការចូលខ្លួនជាមួយនឹងក្រុមសង្គមងងឹតបើចូលហើយគឺមិនអាចដកខ្លួនវិញបានទេដោយសារតែរាសម័យបានសាងបាបកម្មច្រើនពេកវត្ថុសក្ដិសិទ្ធិទាំងអស់នោះក៏មិនអាចជួយខ្លួនបានដែរកាលប៉តចាប់រាសម័យដោយប្រើកម្លាំងប៉ូលីសនិង PM ជាង300នាក់ហើយនៅក្នុងកបោបមានក្របបាយពេញខ្លួនរួមទាំងកំភ្លើងក្លីពោសដែលជាសំណប់ចិត្តរបស់រាសម័យផងដែរនោះស្នូកំភ្លើងអាការ37បានផ្ទុះឡើងលន់លឺអនុរុណរាត្រីនៅថ្ងៃទី11ខែសីហាឆ្នាំ2000នៅវេលាម៉ោង 4:20 នាទីទៀបភ្លឺនៅក្នុងភូមិរស្មីក្បែរស្ពានដែកស្ទឹងមានជ័យដែលពេលនោះគឺជាពេលវេលាដែលសោមនារាហៅថាសុកនារាគឺជាឈ្មោះមួយទៀតរបស់រដ្ឋស្ម័ត្រត្រូវបានកងកម្លាំងប៉ូលីសនិង PM បាញ់សម្លាប់នៅនឹងកន្លែងតែម្ដងក៏ប៉ុន្តែបើតាមគេនិយាយនៅពេលដែលកងកម្លាំងចោះចាប់គាត់បានដឹងខ្លួនជាមុនរួចទៅហើយក៏ប៉ុន្តែជាអកុសលកូនក្រក់បានជ្រុះចេញពីខ្លួនទើបគាត់ត្រូវបានគេបាញ់ចំហើយស្លាប់នៅនឹងកន្លែងតែម្ដងរដ្ឋស្ម័ត្រត្រូវបានគេទទួលស្គាល់ទូទាំងប្រទេសថាជាមេចោរប្លន់ចាប់ចម្រិតដ៏សាហាវបំផុតមិនធ្លាប់មានសូមបញ្ជាក់ផងដែរថារាស្មាច់ត្រូវប៉ូលីសបាញ់សម្លាប់នៅវាលស្រែក្នុងខណ្ឌមានជ័យរាជធានីភ្នំពេញកាលពីឆ្នាំ2000រីឯហ៊ូតរវុនវិញត្រូវប៉ូលីសបាញ់បាក់ជើងហើយចាប់ខ្លួនបាននៅប៉ោយប៉ែតកាលពីឆ្នាំ2000ដូចគ្នា